ម្ចាស់រវល់ធ្វើបុណ្យនៅឯស្រុកត្រូវបានចោទកោះផ្ទះចូលលួចទ្រព្យសម្បត្តិរបស់មានតម្លៃអស់បាត់ផ្ទះពលរដ្ឋមួយកន្លែងគណៈដែលម្ចាស់ចោទរវល់ចាញ់ទៅធ្វើបុណ្យនៅឯស្រុកកំណើតដោយចាក់សោទុកចោលត្រូវបានជន់សង្ស័យធ្វើសកម្មភាពកកាច់ចម្រឹងបង្អួចចូលឬកកាយលួចទ្រព្យសម្បត្តិរបស់មានតម្លៃអស់ផ្អាអ្នកចិត្តខាងរៀបការទៅសមត្ថកិច្ចមកកាលពីវេលាម៉ោង 1ថ្ងៃទី10ខែមេសាឆ្នាំ2023នៅភូមិព្រះទន្លេសង្កាត់សង្ខៈក្រុងស្វាយរៀងខេត្តស្វាយរៀងបានម្ចាស់ផ្ទះរងគ្រោះគឺមានឈ្មោះថាមុកវិចិត្រភេទប្រុសអាយុ33ឆ្នាំមានប្រពន្ធឈ្មោះថាកាំងវធីភេទស្រីអាយុ34ឆ្នាំមុខរបរគ្រូប៉ែតបង្អែកស្រុករំដួលរស់នៅភូមិនៅផ្ទះកើតហេតុខាងលើមានស្រុកកំណើតនៅក្នុងស្រុករំដួលខេត្តស្វាយរៀង បាទតាមសមត្ថកិច្ចក៏បានដឹងថាមុនពេលកើតហេតុម្ចាស់ផ្ទះចូលរវល់ទៅធ្វើបន់នៅឯស្រុកកំណើតដោយចាក់សោផ្ទះទុកចោលបាទស្រាប់តែនៅរសៀលថ្ងៃទី10ខែមេសាឆ្នាំ2023បាទមានជនសង្ស័យធ្វើសកម្មភាពក៏ទម្លុះទម្លាយបាទផ្ទះចូលលួចទ្រព្យសម្បត្តិអស់មិនចេះទេបាទតាមប្រជាពលរដ្ឋបានដឹងផងថាក្រោយពីជនសង្ស័យក៏ផ្ទះចូលលួចទ្រព្យសម្បត្តិហើយកើតខ្លួនបាត់អស់ឃើញបង្អួចបាក់បែករបើក បាទសង្ស័យទ្រព្យសម្បត្តិក៏ប្រាប់ផ្ទះម្ចាស់ផ្ទះនិងរាយការណ៍ទៅសមត្ថកិច្ចចុះពិនិត្យបាទតាមសមត្ថកិច្ចក៏បានដឹងថាករណីខាងលើនេះបារីការជាមួយម្ចាស់ផ្ទះរងគ្រោះចូលពិនិត្យស្លាកស្នាមបាទឃើញថាបាត់បង់ទ្រព្យសម្បត្តិចិញ្ចៀនខ្សែករបស់មានតម្លៃមួយចំនួនទៀតហើយសមត្ថកិច្ចបន្តស្រាវជ្រាវដើម្បីតាមចាប់ជនសង្ស័យបាទនេះជាករណីមួយទាក់ទងនឹងបើចោលបាទគាត់ផ្ទះ ពជាបរដ្ឋដែលបានម្ចាស់ផ្ទះរវល់ទៅធ្វើបន់នៅស្រុកកំណើតណាបងប្អូនបាទព័ត៌មានតែគឺមានតែប៉ុណ្ណេះទេបាទសូមអរគុណសូមជម្រាបលា